ជំរាបសួរប្រិមត្តរទស្សនិកជនស្វាគមន៍មកកាន់កម្មវិធីម៉ាក់ម៉ាក់សម័យថ្មី ម៉ាក់ម៉ាក់សម័យថ្មីដូចក្នុងថ្ងៃនេះមានប្រធានបាតថ្មីមួយទៀតហើយសម្រាប់ចៃជួនណារណាជាបាលជាពិសេសសម្រាប់អ្នកម្ដាយនិងម៉ាក់ម៉ាក់សម័យថ្មីទាំងអស់គ្នាដល់ក្នុងនោះនាងខ្ញុំនឹងលើកយកនៅចាក់កម្មវិធីចាក់វាក់សាំងឋានជាតិសម្រាប់កូនក្មេងដោយសារតែនាពេលបច្ចុប្បន្ននេះអាណាព្យាបាលមួយចំនួនប្រហែលជានៅមានភាពសពិចសពិលឬក៏អត់បានច្បាស់ជុំវិញទៅនឹងកម្មវិធីឋានជាតិចាក់វាក់សាំងសម្រាប់កូនក្មេងក៏ដូចជាទីរក់ដែលเติបនឹងការថាតើ អ uh, pues ើធេរៈដែលទៅនឹងកើតនឹងច្រឡះពីអាយុប្រមាណតើអាយុប្រមាណថើចាក់វាក់សាំងអីថើចាក់ប្រភេទអីអីខ្លះនេះខ្ញុំនឹងជម្រាបជូនដល់អាណាព្យាបាលគ្រប់រូបទី1ចាសចាក់វាក់សាំងធេរៈដែលត្រូវចាក់វាក់សាំងគឺនៅពេលដែលធេរៈចាសកើតមកក្នុងរយៈពេល24ខែក្នុងរយៈពេល24ខែនោះគឺធេរៈត្រូវតែចាក់វាក់សាំងរលាកឆ្លងប្រភេទ B ក៏ដូចជាចាក់វាក់សាំងរបែងផងដែរដោយឡែកបន្ទាប់មកធេរៈ អាយុ1ខែចាទីរុអាយុ1ខែកាលាស់ចាសំតោទីរុអាយុ1ខែកាលាស់ត្រូវតើចាក់វ៉ាក់សាំងមួយមចុលអឺ DTP ដែល DTP នោះគឺមានដូចជាខានស្លាក់ tetanus ក្អកមន់ក៏ដូចជាចាក់នៅវ៉ាក់សាំងរលាកថ្លើមប្រភេទ B និងរលាកថ្លើមប្រភេទ A មួយទៀតគឺចាក់វ៉ាក់សាំងរលាកសួតនិងចាក់វ៉ាក់សាំងរលាកស្រោមសួតចា ហើយមួយទៀតគឺអាយុទីរុអាយុទីរុអាយុមួយខែគឡានេះក៏ត្រូវបន្តចូមាត់ពីដំណាក់ដែរនៅវ៉ាក់សាំងវីរុសគ្រុនស្្វុតដែរជើងបន្ទាប់ពីទីរុមានអាយុមួយខែគឡាហើយយើងបន្តចាក់នៅពេលដែលអាយុនៅពេលដែលទីរុអាយុពីរខែគឡាយើងនៅតែបន្តចាក់វ៉ាក់សាំងដោយទៅនឹងវ៉ាក់សាំង នៅពេលដែលទិរុក់មានអាយុ1ខែកន្លះដូចគ្នាចាអញ្ចឹងបានន័យថានៅពេលដែលទិរុក់មានអាយុ2ខែកន្លះទិរុក់នោះគឺត្រូវចាក់វ៉ាក់សាំងប្រភេទដូចគ្នាទៅនឹងនៅពេលដែលទិរុក់មានអាយុ1ខែកន្លះចាចំណែកឯទិរុក់អាយុ3ខែកន្លះក៏ចាក់វ៉ាក់សាំងដូចគ្នាទៅនឹងប្រភេទវ៉ាក់សាំងដែលចាក់នៅពេលដែលទិរុក់1ខែកន្លះដូចគ្នាដែរចាប៉ុន្តែគ្រាន់តែថាបើវ៉ាក់សាំងគ្រុនស្្វុតដៃជើងពីដំណាក់ចុងមុតមកចាក់ សាច់ដុំផ្លូវខាងឆ្វេងវិញចាដោយសារតែនៅពេលតិរក់មួយខែកាលាត្រូវបតៈថ្នាំប្រភេទវីរុសស្បែកដៃជើងក្រុនស្បែកជើងនោះបតៈចូលមកតាំងនៅពេលដែលតិរក់អាយុ3ខែកាលាគឺបដូរពីការបតៈចូលក្នុងមកជាចាក់វ៉ាក់សាំងក៏ដូចជាចាក់ថ្នាំនៅសាច់ដុំផ្លូវខាងឆ្វេងវិញបន្ទាប់ពីតិរក់មានអាយុមានកើតមក24ម៉ោងមួយខែកាលា2ខែកាលាឥឡូវនៅពេលដែរតិរក់អាយុ6ខែចា ពេលដែលទីរួចអាយុ6ខែគឺត្រូវចាក់វ៉ាក់សាំងកញ្ជ្រើនិងស្អូចហើយចាក់នោះគឺចាក់នៅសាច់ដុំផ្លូវខាងឆ្វេងបន្ទាប់ពីទីរួច6ខែហើយនៅពេលដែលទីរួចអាយុ9ខែចាត្រូវចាក់វ៉ាក់សាំងកញ្ជ្រើស្អូចអត់ស្វាយនិងករឡតែនដែលត្រូវចាក់នៅសាច់ដុំផ្លូវឆ្វេងហើយនិងចាក់វ៉ាក់សាំងរលាកស្រ اوم ខួរនិងរលាកស្រ اوم ខួរចា J V E ចាក់នៅសាច់ដុំភ្លៅស្ដាមឬក៏ចាក់នៅសាច់ដុំស្មាខាងស្ដាមបន្ទាប់ពីតារੂកមានអាយុចាមួយខែកន្លះ2ខែកន្លះ3ខែកន្លះ6ខែហើយដល់9ខែរួចហើយវកសាដែលត្រូវចាក់ចុងក្រោយនោះគឺពេលដែលតារੂកមានអាយុ18ខែហើយដល់18ខែនោះតារੂកគឺត្រូវចាក់វកសាកញ្ជ្រើស្អូចអត់ស្្លាយក្រឡោតែនដែលត្រូវចាក់នៅសាច់ដុំ ផ្លូវខាងឆ្វេងចានេះគឺជាចាកម្មវិធីចាក់វ៉ាក់សាំងថ្នាក់ជាតិសម្រាប់កុមារដែលអនាគតព្យាបាលគ្រប់រូបក៏ដូចជាអ្នកម្ដាយត្រូវតែតាមដានក៏ដូចជាយកចិត្តទុកដាក់ថាតើកូនអាយុប៉ុណ្ ni ត្រូវចាក់វ៉ាក់សាំងប្រភេទអីប្រមាណខែត្រូវចាក់វ៉ាក់សាំងប្រភេទអីអញ្ចឹងការរៀបរាប់របស់ខ្ញុំសម្រាប់ថ្ងៃនេះគឺអាចຕົកជាមេរៀននឹងបទពិសោធន៍សម្រាប់អនាគតព្យាបាលយកទៅតាមដានក៏ដូចជាអនុវត្តផងដែរ ខ្ញុំពេលព្រមប្រិមត្តទរទស្សនកជនស្វាគមន៍មកកាន់កម្មវិធីម៉ាក់ម៉ាក់សម័យថ្មីនៅក្នុងថ្ងៃនេះនាងខ្ញុំនឹងលើកយកនៅប្រធានបទថ្មីមួយទៀតឲ្យសម្រាប់តុក្កយោប័តពិសោលក៏ដូចជាមេរៀនទៅដល់អ្នកម្ដាយគ្រប់រូបក៏ដូចជាអ្នកម៉ាក់សម័យថ្មីនាពេលបច្ចុប្បន្នគ្រប់រូបផងដែរនៅក្នុងថ្ងៃនេះនាងខ្ញុំនឹងលើកយកនៅកុំទាំង6ចំណុចដែលចាស់ចាស់បរាណតែតែនិយម ប្រើប្រាស់តកូនគ្នានឹងអនុវត្តតតគ្នាតាំងពីដើមរហូតមកដល់ពេលបច្ចុប្បន្នប៉ុន្តែនាពេលបច្ចុប្បន្ននេះកុំទាំង6ដាច់ខាតសូមកំប្រើទៅលើទិរុខដែលเติบនឹងកើតដាច់ខាតផងដែរដោយនៅក្នុងនោះផងដែរទ្រទស្សនកិច្ចជនបើទោះបីជានាពេលបច្ចុប្បន្នបច្ច័យកាទេសបែរជឿនលឿនយ៉ាងណាក៏ដោយប៉ុន្តែប្រជាប្រដ្ឋខ្មែរមួយចំនួននៅតែមានចំណឿតាមបែបបុរាណក្នុងនោះការថាយតមកូនទាំង6បែបនេះ8 ជាហានដាច់ខាតព្រោះវាអាចធ្វើឲ្យកូនទៅជាឈឺថែមទៀតផងទាំងនេះគឺជាការលើកឡើងរបស់លោកវិជ្ជបណ្ឌិតច័ន្ទស៊ីណេតឯកទេសជំងឺទូទៅទៅថាតើកុំទាំង6នោះទៅមានកុំអ្វីខ្លះតោះទៅស្ដាប់នឹងតាមដានទស្សនាទាំងអស់គ្នាទី1កុំទំពឿចំណីអាហារបាញ់ចុកកូននៅពេលដែលម៉ាក់ប៉ាមួយចំនួនតែងតែទំពឿអាហារក្នុងຫມວດ ខ្លួនរួចបានខ្ជែកដាក់ស្លាប់ព្រាទៅបញ្ចក់កូនតទង្វើបែបនេះ850ដាច់ខាតព្រោះក្នុងមាត់យើងសម្បូរទៅដោយប៉ាតរីជាច្រើនប្រភេទមួយវិញទៀតមានជំងឺខ្លះអាចឆ្លងតាមរយៈទឹកមាត់ពីមដាយទៅកូនទី2កំលៀបប្រេងកូឡាលើបងហើយកូនចាស់ចាស់តែងលៀបប្រេងកូឡានៅលើបងហើយកូនងែតដើម្បីឲ្យបងហើយឆាប់រឹងມັນផើបផត ជំនឿបែបនេះមិនត្រូវមិនត្រឹមត្រូវនោះឡើយហើយថែមទាំងបង្កផលប៉ះពាល់ដល់ខួរក្បាលប៉ះពាល់ដល់ផ្លូវដងហាមកូននិងមានអាចក្របីនៅលើក្បាលកូនថែមទៀតផងទី3គឺកុំបំលាយកូនទាំងផឹកថ្នាំឬឈើឬក៏ស្រាបើម៉ាក់ម៉ាក់ផឹកស្រាថ្នាំឬក៏ឲ្យសត្វបរាណដល់បី ឲ្យសម្បោទឹកដោះនិងឆាប់រឹងសរសៃគឺអាចប៉ះពាល់ទៅដល់សុខភាពខ្លួនឯងហើយជាតិអាកុលក៏ចូលទៅក្នុងខ្លួនកូនតាមរយៈទឹកដោះធ្វើឲ្យកូនហើមពោះប៉ោងពោះក៏ដូចជារាករូសជាដើមរីឯការផឹកថ្នាំឬឈើវិញក៏ផ្ដល់នៅផលលំបាកដល់កូនมันខុសពីស្រាធម្មតានោះទេបើទៅបីជានិព្វេបច្ចុប្បន្នចា៎ដោយឡែកចា៎សំដៅបន្តទៅចំណុចទី4គឺកុំច្របាច់ដោះកូន ជំនឿរបស់ចាស់ចាស់សម័យមុនគឺឲ្យតែទីរੂកទើបនឹងកើតត្រូវច្របាច់ក្បាលដោះគូនឲ្យចិញ្ច្រ្ងាប់ជាវៀងពេលធុំទៅដោះប្រែជាធុំរយិករយិកឬក៏កើតជំងឺផ្សេងៗនៅកន្លែងនោះហើយមិនថាកូនប្រុសឬក៏កូនស្រីនោះឡើយចាតែកើតមកគឺត្រូវធ្វើបែបនេះព្រៀមគ្រូពេទ្យថាជារឿងមិនត្រឹមត្រូវនោះទេព្រោះអាចធ្វើឲ្យទីរੂកមាន ការឆ្លងមេរោគនិងបង្កទៅជាដំបៅធន់ធូបាននឹងឈានទៅដល់រហូតវះកាត់ថែមទៀតផងកម្មទី6គឺកម្មរុយមសៅនៅនៅលើផ្ចិតកូនក្រោយចាញ់ពីមន្ត្រី8មាក់ប៉ាតែងតែធ្វើការថែទាំផ្ចិតកូនឲ្យបានល្អដើម្បីបង្ការការឆ្លងណាមេរោគដោយធ្វើអនាម័យនិងលាងសម្អាតផ្ចិតកូនជាមួយនឹងថ្នាំចាមេតាឌីនមិនត្រូវយកដីដបុកសំបុកពេញពីង ស្កែញ៉ាំងផេះមកសៅហុយមកបတ်ឬក៏រោយនៅលើផ្ចាត់នោះទេព្រោះវាអាចបណ្ដាលចាព្រោះវាអាចបណ្ដាលឲ្យកូនកើតទេតនោះជិដើមលាក់ផ្ចាត់កូនខ្មែងនិងក្រៀមជ្រុះដោយឯងឯងក្នុងកំឡុងពេល5ទៅ15ថ្ងៃក្រោយពេលសម្រាប់កូនលួចរុចចាចំណុចទី6ចុងក្រោយនោះគឺកុំបន្តទឹកដោះនៅលើភ្នែកកូនម៉ាក់ម៉ាក់ដែលកើតកូនតាមធម្មជាតិអាអូនគឺមានបញ្ហាភ្នែកជាច្រើនសម្រាប់ដោយការវះកាត់ តែទោះជាយ៉ាងណាក៏ដោយយើងមិនត្រូវបន្តក់ទឹកដោះចានៅលើភ្នែកកូននោះទេព្រោះរត់តែកធ្វើឲ្យភ្នែកស្អិតហើមនិងរលាកភ្នែកក៏ដូចជាកញ្ចក់ភ្នែកផងដែរភ្នែកកូនតូចឈឺគ្រូពេទ្យបានណែនាំឲ្យបន្តក់សេរ៉ូមប្រៃចំនួនវិញចានេះគឺជា គំទាំង6ដែលចាស់ចាស់បូរាណតែងតែនិយមធ្វើនឹងអនុវត្តតតគ្នារហូតមកដល់បច្ចុប្បន្នប៉ុន្តែនាពេលបច្ចុប្បន្ននេះចំណុចទាំង6នេះគឺនៅមានអ្នកម៉ាក់មួយចំនួនទូតែដែលគាត់នៅតែបន្តធ្វើនឹងអនុវត្ត ជាប់រហូតមកដល់ពេលបច្ចុប្បន្នដូច្នេះបន្តពីស្ដាប់នៅអត្តបតនៃការណែនាំអត្តបតមួយនេះហើយសង្ឃឹមថាម៉ាក់ម៉ាក់មួយចំនួននេះពេលបច្ចុប្បន្នដែលតែងតែអនុវត្តនៅចំណុចទាំង6មួយឬក៏ពីរក្នុងចំណោម6ខាងលើសូមបញ្ឈប់ជាដាច់ខាតព្រោះអីចំណុចកំទាំង6នេះគឺប៉ះពាល់ធ្ងន់ធ្ងរមែនតើដល់កូនเติบនឹងការក៏ដូចជាមាដៃខ្លួនឯងផ្ទាល់ផងដែរ